បាទជំរាបសួរបងប្អូននិងប្រិយមិត្តទាំងអស់គ្នាជាពិសេសពុកម៉ែបងប្អូនដែលនិយមតាមដាននិងជួយចិត្តផ្សងសំណាងជាមួយឆ្នោតយួនជារៀងរាល់ថ្ងៃសូមស្វាគមន៍មកកាន់ Channel ឆ្នោតយួន788របស់ Admin សាជាថ្មីម្ដងទៀតថ្ងៃនេះគឺត្រូវនឹងថ្ងៃទី24ខែមិថុនាឆ្នាំ2026ពុកម៉ែបងប្អូនដឹងទេថាថ្ងៃនេះ admin មានលេខតម្រុយល្អទៀតហើយនឹងបានធ្វើការសម្រិតសម្រាំងយ៉ាងម៉ត់ចត់បំផុតដើម្បីនាំយកតម្រុយលេខពិសេសពិសេសដែលមានភាគរយខ្ពស់ក្នុងការចេញនៅថ្ងៃនេះមកចែកជូនពុកម៉ែបងប្អូនទស្សនានិងយកទៅផ្សងសំណាងហើយលៀបហើយជ័យទាំងអស់គ្នាណាបាទមុននឹង admin ធ្វើការបង្ហាញលេខតម្រុយឆ្នោតសម្រាប់ថ្ងៃនេះ admin សូមចិត្តពុកម៉ែបងប្អូនម្នាក់មួយបន្តិចបានទេបាទសម្រាប់បងប្អូនដែលទើបតែមកថ្មីឬបងប្អូនដែលមើលរាល់ថ្ងៃតែមិនទាន់បានចុច Subscribe ទេនោះសូមជួយចុចប៊ូតុង Subscribe អ្នកមួយព្រមទាំងចុចសញ្ញាកណ្ដឹងចុច Like និង Comment ពាក្យថាហេងហេងឬ168នៅក្រោមវីដេអូនេះម្នាក់មួយផងបាទគឺដើម្បីជាកម្លាំងចិត្តដ៏ធំធេងនិងជាការលើកទឹកចិត្តសម្រាប់ admin ក្នុងការខំប្រឹងស្រាវជ្រាវស្វែងរកលេខល្អៗលេខឈុតឈុតមកចែកជូនបងប្អូននៅឥតគិតថ្លៃនិងមិនមានការទារសគុណទឹកតែនោះទេហើយការចុច Subscribe នេះដែរក៏ដើម្បីឲ្យពុកម៉ែបងប្អូនអាចទទួលបានវីដេអូ100ឆ្នោតមុនគេបង្កើនឱកាសដឹងលេខហេងមុនគេជារៀងរាល់ថ្ងៃផងដែរតោះបើចុចរួចរាល់ហើយកុំឲ្យខាតពេលវេលាដ៏មានតម្លៃយូរយើងទៅមើលលេខសំណាងថ្ងៃនេះទាំងអស់គ្នាចំពោះលេខត្រេង2ខ្ទង់សម្រាប់ប៉ុស្តិ៍ ABC D ដែល admin បានសម្រាំងទុកយ៉ាងស្អាតដោយឆ្លងកាត់ការទៀងទាត់ជើងលេខច្បាស់លាស់សម្រាប់ថ្ងៃនេះរួមមានលេខទី1គឺលេខ16លេខនេះស្អាតមែនទែនបងប្អូនសម្រាប់អ្នកស្រឡាញ់ខ្ទង់10លេខទី2គឺលេខ17គ្រាប់នេះក៏ជាលេខលំដាប់ VIP មួយគ្រាប់ដែរកុំរំលងឲ្យសោះលេខទី3គឺលេខ70ជាគ្រាប់លេខខ្ទង់តូចដែល admin មើលឃើញថាមានសន្ទុះខ្លាំងនិងលេខចុងក្រោយគឺលេខ71គ្រាប់នេះគឺល្អសម្រាប់បងប្អូនយកទៅលេងត្រេងការពារបាទសម្រាប់លេខ2ខ្ទង់ទាំង4គ្រាប់នេះពិតជាមានភាគរយខ្ពស់ណាស់បងប្អូនពុកម៉ែបងប្អូនអាចធ្វើការពិចារណាបានបើស្រឡាញ់គ្រាប់ណាពេញចិត្តគ្រាប់ណាអាចយកទៅផ្សងសំណាងបានទាំងវេនថ្ងៃនិងវេនយប់ប៉ុន្តែ admin តែងតែរំលឹកចំពោះលេខត្រេង2ខ្ទង់បើបងប្អូននឹងកុំភ្លេចត្រឡប់លេខផងណាដើម្បីធានាថាឱកាសត្រូវរបស់យើងគឺកាន់តែខ្ពស់និងមានសុវត្ថិភាពក្នុងការលេងចំណែកឯឆ្នោត3ខ្ទង់ដែលជាលេខធំលេខបុកប៉ុស្តិ៍សម្រាប់បងប្អូនដែលចូលចិត្តផ្សងសំណាងយកលុយដុំថ្ងៃនេះ admin មានពីរគ្រាប់ពិសេសដែលបងប្អូនអាចយកទៅលេងគុណបានគឺមានគ្រាប់ទី1គឺលេខ371គុណលេខនេះជើងរត់ស្អាតណាបងប្អូននិងគ្រាប់ទី2គឺលេខ995គុណជាលេខលំដាប់បុកប៉ុស្តិ៍ដែលមិនគួររំលងឡើយរីឯសម្រាប់បងប្អូនមួយចំនួនធំដែលចូលចិត្តលេងបែបការពារនិងធានាសុវត្ថិភាពខ្ពស់គឺការលេងលេខអុសខ្ទង់ថ្ងៃនេះ admin សូមណែនាំជើងលេខអុស2ខ្ទង់ដែលមានសង្ឃឹមខ្លាំងជាងគេគឺសូមអុសខ្ទង់10និងអុសខ្ទង់70ខ្ទង់ទាំងពីរនេះបើតាមស្ថិតិឆ្នោតចេញប្រហែលថ្ងៃនេះគឺមានភាគរយធ្លាក់មកវិញខ្ពស់មែនទែនទាំងម៉ោង4:30នាទីល្ងាចម៉ោង5:30នាទីល្ងាចនិងម៉ោង6:30នាទីល្ងាចដូច្នេះបងប្អូនអាចជ្រើសរើសអុសខ្ទង់ណាមួយដែលបងប្អូនពេញចិត្តបានបាទបាទឥឡូវនេះម៉ោងវេលានៃការចែករំលែកតម្រុយឆ្នោតយួនពី Channel ឆ្នោតយួន788បានឈានចូលមកដល់ទីបញ្ចប់ហើយ admin សូមអរគុណរាល់ការទស្សនារបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតដល់ជាចុងក្រោយ admin សូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសំណាងល្អហេងហេងទទួលបានលាភជ័យលុយហូរចូលដូចទឹកត្រូវទាំងលេខតូចត្រូវទាំងលេខធំចូលកប់កប់គ្រប់គ្រប់គ្នាណាបងប្អូនបាទសូមជម្រាបលានិងជួបគ្នានៅវីដេអូថ្ងៃស្អែកជាបន្តទៀតជាមួយ admin ដដែលសំណាងល្អទាំងអស់គ្នាណាbye bye។